សេរ៉ែនប្រកាសអាសន្នមានការវាយប្រហារផ្លូវអាកាសប៉ាន់លួនរន្ទឺឡើងពីរដ្ឋធានីរយៈពេល6ម៉ោងហើយបំណៃដ្រូនបានធ្លាក់មកបងកអស់មានអាគីភ័យនិងបំផ្លាញអាគីជាច្រើនខ្នងនៅទីក្រុងគៀវ satisfy បន្តសាសប្រោះភៀបតក slot នេះគឺជាប្រសាររបស់អាញាធိုလ်ក្រុងគៀវអមដោយសេចក្តីប្រកាសរបស់ក្រមกองទ័ពជើងអាកាសនៅព្រឹកថ្ងៃសៅរ៍ទី25ខែកកាថាយោធាអ៊ុយក្រែនបានកម្ចាត់ដ្រូនប្រយុទ្ធប្រភេទរសាហ៊ីតប្របងហោះ ពីរុស្ស៊ីមកបានចំនួន71គ្រឿងហើយដ្រូនភៀកច្រើនត្រូវបានកម្ទេចនៅក្នុងតំបន់រដ្ឋធានីក៏ប៉ុន្តែជាផលវិបាកការវាយប្រហារនេះបានធ្វើឲ្យមនុស្ស5នាក់ក្នុងនោះមានអ្នកជាកុមារអាយុ11ឆ្នាំរងរបួសនិងបានបដិជ្ញាចាររណ៍អាកាសនីជាត្រង់ត្រីធំនៅក្នុងរដ្ឋធានីក្រុងកៀវតែម្ដងមានយះហើយណាអាគីលំនៅឋានចំនួន77ខ្នងនិងអាគីចំនួន120ខ្នងនៅកណ្ដាលសង្កាត់ កណ្ដាលក្រុងគ្មានភ្លើងប្រាប្រាសទេនេះបើតាមប្រពုបអញ្ញាធិយយុក្រែនដដែលប្រធានាធិបតីយុក្រែនលោកសេឡេនស្គីបានចាត់តុកកាវីប្រហារដោយត្រូននេះថាមេដឹកនាំរុស្ស៊ីចង់បង្ហាញអំពីមោទនភាពខ្លួនថាមានសមត្ថភាពសំឡាប់មនុស្ស អ៊ុយក្រែនមិនអាចបំផ្លិចនិងមិនអាចយល់ជាពិសេសមិនអាចអនុគ្រោះឲ្យអ្នកប្រព្រឹត្តអุกรรมកម្មប្រឡាយពូចសាដែលអ៊ុយក្រែនធ្លាប់រងគ្រោះកាលពីដើមសតវតីទី20នេះទេអញ្ញាធោអ៊ុយក្រែនយល់ថារុស្ស៊ីសម្រភកវាយប្រហារដៅលឺក្រុងកៀវនិងតំបន់ភៀកខាងត្បូងនៅក្នុងថ្ងៃសៅរ៍នេះឲ្យចំថ្ងៃដែលអ៊ុយក្រែនត្រូវប្រគ្រប់ខូបរងគ្រោះទូរភិក ໂລໂດໂມກ່ອນ90ឆ្នាំមុនໃນឆ្នាំ1932-33ໄດ້ខ្លាចមានការបះបោរទាមទារឯករាជ្យរបបស្តាលីនរបស់ອະດີດសហភាពໂຊ வியத் បានបង្កអត់អាហារនិងសេរីភាពនៃការធ្វើដំណើររហូតបណ្តាលឲ្យពលរដ្ឋអ៊ុយក្រែនស្លាប់យ៉ាងវិធានីអស់ប្រមាណពី4ទៅ8លានអ្នកសម្រាប់អ៊ុយក្រែនគ្រោះទុរភិកនោះគឺជាអង្គើប្រឡាយពុយសះតែរុស្ស៊ីបដិសេធដោយលើកឡើងថាពលរដ្ឋរុស្ស៊ីកាស្អាស្ថានលំនឹងលក៏រងគ្រោះដែរការវាប្រហារដោយទ្រូននិមិត្តរូបនៃសង្គ្រាមនៅអ៊ុយក្រែនបានកើនឡើងយ៉ាងខ្លាំងតាំងពីមួយខែមកនេះទាំងពីរសម្ណៈយោធាអ៊ុយក្រែនក៏ដូចជាយោធារុស្ស៊ីខាងរុស្ស៊ីក៏ អាងដែលថាបានកម្ចាត់ដ្រូនអ៊ុយក្រែនបានចំនួន16គ្រឿងកាលពីថ្ងៃសបម្សិលមិញ